អាប្រុសម្នាក់មើលមួយភ្នែកដឹងថាអ្នកមានដែលសន្លប់បណ្ដាមកពីអង្គស្ទុះទៅបើកមាត់នាងរួចបិទដង្កូវចូលខ្លួនឯងតែលទ្ធផលពេទ្យគេថាគេធ្វើស្អីមិនសមរម្យក៏ស្ទុះមកខាត់ភ្លាមគេថាព្យាបាលជាហើយអ្នកជំងឺលែងអីហើយតែមួយផ្លែក្រោយមកសញ្ញាជីវិតនាងកាន់តែខ្សោយប្រធានរបស់គេលោកប្រធានជើក៏ស្ទុះទៅសង្គ្រោះអាប្រុសនោះសម្លឹងមើលម្ដងទៀតទើបដឹងថាក្នុងពោះនាងនៅមានដង្កូវមួយទៀតគេក៏លូកដៃទៅបិទដង្កូវនោះចេញមកក្រៅរួចចាប់វាជាប់ដាក់ក្នុងដបបិទចិត្តតែពេលនោះលោកប្រធានបែរជាឃើញថាអ្នកជំងឺដាច់ខ្យល់បាត់ទៅហើយគាត់ក៏ប្រកាសថាស្លាប់បងស្រីនាងស្ទុះមកចាប់អាប្រុសនោះសួរថាហេតុអ្វីកុហករួចយំអបសពប្អូនស្រីពេទ្យជំនាញក៏ទម្លាក់កំហុសដាក់លើអាប្រុសនោះទាំងអស់លោកប្រធានចៅក៏បណ្ដេញគេចេញឲ្យត្រឡប់ទៅផ្ទះរងចាំដំណឹងគេគ្មានពាក្យបកស្រាយក៏ដើរចេញតែទើបតែដើរចេញផុតអ្នកជំងឺក៏ដឹងខ្លួនឡើងវិញអ្នកនៅទីនោះរីករាយយ៉ាងខ្លាំងនាយកដឹងថាជាស្នាដៃគេក៏ប្រាប់លោកចៅឲ្យទៅតាមគេមកវិញលោកចៅក៏ងក់ក្បាលរត់តាមទៅតែហួសពេលបាត់ទៅហើយអាល្អិតជិះឡានទៅបាត់ហើយបិទលេខទូរស័ព្ទទៀតដើម្បីឲ្យគេត្រឡប់មកវិញប្រធានពេទ្យប្រញាប់សុំតែងតាំងគេជាសាស្ត្រាចារ្យឲ្យកិត្តិយសស្អែកឡើងទៅរកដល់បន្ទប់ជួលនាំគេត្រឡប់មកមន្ទីរពេទ្យវិញតែទើបតែដល់មុខទ្វារក៏ជួបកូនអ្នកមានម្នាក់កាន់ផ្កាជង្គង់ចុះមួយចំហៀងសុំប្រធានពេទ្យធ្វើសង្សារគាត់អត់ស្រឡាញ់សោះដើម្បីកាត់ចិត្តគេគាត់ថាខ្លួនមានសង្សារហើយគឺអាល្អិតដែលឈរចិត្តនេះតែគេមិនជឿសោះទើបគាត់ថាបអាល្អិតមួយខ្សឹកអ្នកឈរមើលខ្សឹបថាផ្កាស្រស់ជ្រុះក្នុងលាមកកូនអ្នកមានខឹងបោះផ្កាចោលគំរាមអាល្អិតថាឲ្យអញបាត់បង់ការងារឥឡូវនេះបញ្ជាឲ្យលុតជង្គង់សុំទោសឲ្យព្រោះដូចឆ្កែទើបលើកលែងទោសឲ្យអាល្អិតមិនមាត់វៃមួយដៃផ្អើលកូនអ្នកមានរៀបឲ្យបាក់ពួកស្រាប់តែពេលនោះថៅកែស្រីនិងស្រីដែលគេជួយដើរមកគេគឺជាប្អូនជីដូនមួយថៅកែស្រីគេប្តឹងថាអាល្អិតវៃគេទាមទារឲ្យពីពេទ្យតែលទ្ធផលគឺថៅកែស្រីប្រាប់ថាគេគឺជាអ្នកសង្គ្រោះប្អូនស្រីឲ្យកូនអ្នកមានសុំទោសគេបើមិនដូច្នោះនឹងដេញចេញពីក្រុមហ៊ុនកូនអ្នកមានខឹងខ្លាំងតែត្រូវទ្រាំអង្ក្បាលសុំទោសអាល្អិតបន្ទាប់មកថៅកែស្រីប្រគល់បដាជូនគេហុចកាត់ខ្មៅ50លានឲ្យធ្វើជាខ្នើយឲ្យច្រើនម្លេះស្រីតូចពីក្រោយក្តៅស្លឹកត្រចៀកគេមិនជឿថាអ្នកហាត់ការនេះជួយទេគេក៏ប្រាប់ឲ្យនាងយកកាត់វិញថាចាត់ទុកដូចជាការដាក់ហ៊ុនចុះនាងបែរជាយកការមែនទែនហើយគេទៅធ្វើឯកសារភ្លាមស្រីតូចខឹងខ្លាំងណាស់ព្រោះភាគហ៊ុនក្រុមហ៊ុនចំណេញជាង50លានទៅទៀតមិនដឹងអ្នកណាផ្លុំត្រចៀកគេថាគេរស់បានព្រោះពេទ្យជួយសង្គ្រោះថាអាប្រុសនេះចេះតែធ្វើអីប្លែកកូនអ្នកមានក៏មកជួយមួយបង្កាច់គេក៏បញ្ចេញមន្តអាគមភ្លាមបើកដបដោះដង្កូវចេញមកដង្កូវក៏ចូលក្នុងខ្លួនស្រីតូចស្រីតូចដួលសន្លប់ស្ទោកអញធ្វើអីប្អូនស្រីអញអត់មានធ្វើអីផងគឺកម្មពីគេទេកុំអីជួយគេផងអូនេះលេងក៏មែនទេអស្ចារ្យណាស់លោកគ្រូកញ្ញាជឿខ្ញុំហើយមែនទេសុំទោសផងលោកសិនប្អូនខ្ញុំយល់ច្រឡំលើលោកយើងទៅធ្វើឯកសារឥឡូវនេះលោកសិនគ្រាន់តែចុះហត្ថលេខាលោកនឹងក្លាយជាម្ចាស់ហ៊ុនទោះត្រឹមតែ1%ក៏ដោយតម្លៃដល់ទៅ100លានឯណោះអូខេខ្ញុំដឹងហើយលោកសិនខ្ញុំសុំទៅរវល់បន្តិចប្រញាប់មកវិញណាបាទមិននឹកស្មានថាខ្ញុំក្លាយជាសេដ្ឋីរយលានហើយបងស្រីផ្កាដែលបងរកខ្ញុំរកឃើញហើយអេបងថ្លៃខ្ញុំចេញទៅក្រៅបាត់ហើយសិនណានសិនណានមិនក៏ឯងនៅទីនេះចុះមិនវិញមិនស្គាល់គេមែនហាហេអ្នកណាដែលមិនស្គាល់គីលានុបដ្ឋាយិកាប្រុសម្នាក់ឯងក្នុងមន្ទីរពេទ្យហ្នឹងប្រុសអីធ្វើការងារស្រីខ្មាស់គេណាស់អ្នកមិនដឹងទេថាអាម្នាក់នេះមុខក្រាស់ប៉ុណ្ណាវាទៅពឹងគេឲ្យជួយថាពេទ្យអញ្ជើញវាទៅធ្វើសាស្ត្រាចារ្យខ្ញុំខកទៅសួរពេទ្យភ្លាមទីមើលថាគេថាអត់មានសាស្ត្រាចារ្យត្រកូលសិនទេមានតែគីលានុបដ្ឋាយិកាត្រកូលសិនម្នាក់នឹងឯងអីចឹងផងហេអីគេ គេពាក់មួកបៃតងឲ្យអញហើយហាហាអ្នកមិនដឹងរឿងទេសង្សារសិនណាន់នឹងពិតជាឯងសិនដាន់មើលមុខឯងផងចង់បានភាគហ៊ុនហៃស៊ីនចង់បានភាគហ៊ុនហៃស៊ីនផងហេឯងនឹងណាសិនណានម្នាក់នេះមិនធម្មតាទេទាំងដែលអ្នកជំនាញជួយខ្ញុំសោះបែរជាលើកមុខមាត់ឲ្យវាទៅវិញភ្លេចរឿងនៅមន្ទីរពេទ្យហើយមែនទេកុំស្មានថាប្រាវិជាសណ្ដំលើប្អូនជីដូនមួយខ្ញុំបានប្រាប់ឲ្យដឹងណាមានតែបងស្រីខ្ញុំដែលឆោតល្ងងទៅជឿវាម៉ែចង់វីគេមែននេះជាក្រុមហ៊ុនហៃស៊ីនណាមិនមែនកន្លែងឲ្យគីលានុបដ្ឋាយិកាស្អុយមាត់មកអួតអាងទេអ្នកទាំងពីរមកដល់ហើយហេនាងតូចគម្រោងវិញជាដែលអ្នកចង់បានខ្ញុំរកឃើញហើយស្នាដៃលោកគ្រូយ៉ាន់ពិតមែនគំនូនេះលក់ប៉ុន្មាន10លាន100លានគួរឲ្យចាប់អារម្មណ៍ណាស់100លានក៏សំដែរយកព្រមទេលោកគេទៅឥឡូវនេះមែនទេអេប៉ូលីសធ្វើអីហ្នឹងដាក់គំនូចុះខូចអស់ហើយលក់ទាំងផ្ទះក៏សងមិនរួចដែរ ឈិនណែនអ្នកឡែងខៃរងចង់ស្លាប់មែនទេលោកកាប់ប្តឹងវាទៅប្តឹងឲ្យគេចាប់វាទៅឈិនណែនទូដឹងគុណដែលជួយប្អូនស្រីខ្ញុំតែអ្នកជ្រុលពេកហើយទេគំនូនេះតម្លៃ100លានក្រដាសសោះតម្លៃ100លានអីគេខ្លាញ់ខ្លាយអូយគុំនិយាយផ្ដេសផ្ដាស់ខ្ញុំទិញពីកូនចៅលោកគ្រូយ៉ាន់ផ្ទាល់មិនអាចខ្លាញ់ខ្លាយបាននាងដឹងបានម៉េចရှင်ណែនជាមួយឡៃម៉ូសិក្សាពីវាឡៃម៉ូទើបតែឆ្កេះរឿងអាស្រូវគាត់គាត់ចង់សងសឹកខ្ញុំប្តឹងឲ្យប៉ូលីសចាប់វាទៅရှင်ណែនឯងមានភស្តុតាងទេជួយយកកំសៀវទឹកមកនេះមកហើយអេគំនូបុរាណមានខុសៗទៀតខ្ញុំមើលចិត្តបន្តិចអូគឺគំនូក្លែងក្លាយផលិតដោយម៉ាស៊ីនសោះធ្វើបានដូចណាស់ហាហានិយាយមកមូលហេតុអ្វីខ្ញុំអត់ដឹងរឿងអីទេយករបស់ក្លែងក្លាយមកបោកចំនួនលុយច្រើនណាស់ជាតិនឹងជាប់គុកឲ្យហើយទៅនេះវាការយកច្រឡំទេខ្ញុំទៅរកអ្នកលក់នឹងសិនកុំឲ្យពិបាកអីប្រគល់ឲ្យប៉ូលីសទៅរឿងនឹងដឹងការពិតហើយអូយគឺវានឹងវាឲ្យខ្ញុំយករបស់ក្លែងក្លាយមកបោកអ្នកវាសន្យាឲ្យលុយខ្ញុំគឺអ្នកគឺបងថ្លៃអ្នកកុំជឿពាក្យវាខ្ញុំប្អូនថ្លៃអ្នកណាហ៊ានបោកអ្នកមិនកើតលីម៉ូកុំចេះតែនិយាយអញបោកគេហើយអូខ្ញុំចូលទៀតខលហៅប៉ូលីសឥឡូវនេះខ្ញុំមានភស្តុតាងនេះអាចបញ្ជាក់ថាខ្ញុំស្អាតស្អំឆេនដងឯងហ៊ានបោកខ្ញុំមែនទេឥឡូវមានអីនិយាយទៀតទេបងខ្ញុំខុសហើយខ្ញុំវង្វេងស្មារតីឃើញដល់មុខម៉ាក់ខ្ញុំទៅអភ័យទោសឲ្យខ្ញុំម្ដងទៅណាភេគីឃើញដល់មុខគ្នាទៅខ្ញុំមិនប្តឹងប៉ូលីសទេតែឯងត្រូវចេញពីក្រុមហ៊ុនមិនបានទេបងបណ្ដេញខ្ញុំចេញមែនទេបានខ្ញុំទៅក៏បាន លោកសិនអរគុណច្រើនបើមិនបានលោកប្រាប់ខ្ញុំច្បាស់ជាចាញ់បោកគេហើយមិញខ្ញុំសម្ដីមិនសូវល្អទេកុំប្រកាន់អីណាលោកគោកុំចិត្តអីបើគ្មានការអីហើយខ្ញុំសូមទៅធ្វើការសិនហើយលោកសិនចាំបន្តិចខ្ញុំឆ្ងល់ណាស់លោកដឹងពីរបៀបគេក្លែងបន្លំម៉េចព្រោះថាគេធ្វើបាបណាស់ណាអូគ្រាន់តែចៃដន្យឲ្យទេអហោះបើលោកមិនចង់និយាយក៏មិនអីដែរភ្លេចប្រាប់ពីថ្ងៃទៀតមិត្តខ្ញុំមកដល់គាត់ចាប់អារម្មណ៍លោកខ្លាំងណាស់ទំនេរជួបគាត់បន្តិចបានទេប្រាប់ទុកមុនណាមិត្តខ្ញុំម្នាក់នឹងស្រស់ស្អាតខ្លាំងមិត្តខ្ញុំអ្នកនិយាយអីណាបងស្រីអ្នកចេញហើយមិនក៏អីចឹងក៏ព្រោះអាសិននឹងឥឡូវគេជាភាគទុននៃក្រុមហ៊ុនគេមិនចូលចិត្តខ្ញុំទេសំខាន់បងស្រីស្ដាប់គេគ្រប់យ៉ាងអាបើនឹងគេប្រើអូម៉ាំងកាយធ្វើបាបអ្នកទៀតមិនបានទេខ្ញុំត្រូវទូរស័ព្ទប្រាប់បងចាំបន្តិចណាធ្វើអីចឹងបងកាន់តែស្អប់ខ្ញុំហើយតែមិនអាចទុកឲ្យគេអួតអាងអីចឹងទេតាមពិតវិធីកម្ចាត់សន្តានស្រួលទេស្រួលវ៉ាវិធីនឹងពិតជាបានការអាបោកប្រាស់នេះខ្ញុំនឹងរវាចេញហើយបញ្ជូនវាទៅគុកឲ្យរៀងចោលមានការិយាល័យផ្ទាល់ខ្លួនសប្បាយមែនថែមទាំងបន្ទប់ដាច់ដោយឡែកទៀតកញ្ញាគូមកធ្វើអីហ្នឹងខ្ញុំគ្រាន់តែមានអារម្មណ៍ខុសទើបមកសុំទោសអ្នកព្រះនាងកាច់នឹងចេះសុំទោសដែរសង្ស័យមានល្បិចហើយមិនបាច់ទេខ្ញុំមិនប្រកាន់ទេបើមិនប្រកាន់ក៏ល្អអ៊ីចឹងខ្ញុំទៅវិញហើយណាអីកាត់អីហ្នឹងខ្ញុំឈឺទ្រូងណាស់មកនេះខ្ញុំជួយមើលឲ្យនេះខ្ញុំសុំមើលបន្តិចអញធ្វើអីហ៊ានលូកលាន់ខ្ញុំមែនទេថតរូបសោះមានហាងស៊ុបបើកថ្មីនៅទីខាងត្បូងទំនេរទៅញ៉ាំជាមួយខ្ញុំទេអត់ចំណាប់អារម្មណ៍ហើយមួយទៀតហើយឈ្មោះតាមមុខតំណែងផងយើងមិនស្និទ្ធដល់ថ្នាក់នឹងទេកុំធ្វើជាក៏ចាំមើលចុះខ្ញុំនឹងផ្ចាញ់ឯងសុំខ្ញុំកុំកំប្លែងពេកសិនណានកំពុងធ្វើអីហ្នឹងលោកសុំគេលូកលាន់ខ្ញុំជួយនាំខ្ញុំទៅផងកុំភ័យអីកញ្ញាមានអីនិយាយប្រាប់ខ្ញុំមកមានខ្ញុំនៅទីនេះគ្មានអ្នកណាធ្វើបាបអ្នកបានទេចាស់កញ្ញាគូមានពួកយើងនៅទីនេះគេមិនហ៊ានធ្វើអីអ្នកទេទៅផ្ទះគេហើយឲ្យគេបីទៀតខុសអីពីសត្វត្រឆានយ៉ាងម៉េចមានអីចង់បកស្រាយទេកញ្ញាគូខ្ញុំលូកលាន់អ្នកពេលណាអ្នកហែកអាវខ្ញុំនៅមិនព្រមទទួលទៀតមិនមែនអ្នកប្រាប់ថាឈឺទ្រូងទេហីទើបអ្នកហែកខ្លួនឯងហ្នឹងកុហកខ្ញុំឈឺទ្រូងពេលណាខ្ញុំមិនយកខ្លួនឯងមកលេងសើចទេសម្ដីខ្លួនឯងសោះស៊ូហេនមើលមុខអានឹងឲ្យច្បាស់ទៅវាសត្វតិរិឆានអាដាច់ពូជប្តឹងប៉ូលីសចាប់វាឥឡូវនេះនាងនេះរករឿងចង់បានមេរៀនមែនកញ្ញាកាត់អីហ្នឹងខ្ញុំឈឺខ្លាំងណាស់ជួយខ្ញុំផងកញ្ញាគូអ្នកមិនអីទេមែនទេទៅកញ្ញាគូត្រូវទៅថតទៀតខ្ញុំចង់ដាច់ខ្យល់ហើយជួយផង មិញថាមិនឈឺទ្រូងទេអីចុះមិនក៏បងខ្ញុំខុសហើយសុំទោសខ្ញុំមកអ្នកទាំងពីរយល់ហើយមែនទេខ្ញុំត្រូវគេមួលបង្កាច់ខ្ញុំទេដែលខុសខឹងខ្ញុំចុះកុំខឹងគេអីទើបដឹងខ្លួនថាខុសមែនទេខ្ញុំដឹងថាខ្ញុំខុសហើយកុំរកអីសុនណានបើមានវិធីធ្វើលឿនឡើងបូតគូតឡើងមកបូតគូតឡើងមកបូតមកម៉េចចង់ជាអ្នកមានគុណទៀតមែនទេអានឹងចម្លែកម្លេះចាំមើលសិនទៅឈឺទ្រូងគូតក៏មិនធំដែរចង់រៀនទេខ្ញុំបង្រៀនប្រធានចៅមានការអីទៀតទៅផ្ទះខ្ញុំបន្តិចទៅផ្ទះផ្ទះគាត់ថ្លៃម្លេះមួយក្នុងតម្លៃរាប់រយលានមិនធម្មតាទេអានឹងអ្នកមានប៉ាកូនមកវិញហើយនេះសង្សារខ្ញុំឈ្មោះសិនណានលោកគ្រូពេទ្យមកជួបប៉ាខ្ញុំមែនទេចាពូក្រវិលខ្ញុំក៏វិភាគឆ្អឹងបានដែរយថាឯងជាគិលានុបដ្ឋាយិកាចុះឯងមានសិទ្ធិអីតាក់ទងកូនស្រីខ្ញុំប៉ាសិនណានគាត់ជាសាស្ត្រាចារ្យឲ្យកិត្តិយសនៅមន្ទីរពេទ្យយើងថែមទាំងជាភាគទុននៃក្រុមហ៊ុនហេឆេងទៀតភាគទុននៃក្រុមហ៊ុនហេឆេងមានភាគហ៊ុនប៉ុន្មាន1/200ក្រុមហ៊ុនគេតម្លៃរាប់ពាន់លាន1%ក៏បាន100លានដែរឯងស្មានថាត្រឹមប៉ុណ្ណឹងសំនឹងកូនស្រីខ្ញុំហើយហីឋានៈយើងខុសគ្នាឆ្ងាយណាស់បើមិនមែនព្រោះកូនស្រីខ្ញុំបង្ខំទេឯងគ្មានសិទ្ធិឈរនៅទីនេះទេចេញទៅប៉ាមិនមែនប៉ានិយាយបែបនេះទេលីជាហ៊ានប៉ាដឹងកូនមិនចូលចិត្តឲ្យប៉ាជ្រៀតជ្រែករឿងស្នេហាបើកូនរកបានអ្នកល្អជាងនេះប៉ាក៏មិនរំខានដែរតែគេគ្រាន់តែជាអ្នកក៏ទោះជាភាគទុននៃក្រុមហ៊ុនក្តីក៏គ្មានអនាគតដែរជឿប៉ាទៅប៉ាមើលមនុស្សមិនខុសទេប៉ាបាត់ចុះពូនៅឋានៈកម្រិតណាដែរកម្រិតដែលឯងគ្មានថ្ងៃឈោងដល់ពូធ្លាប់ព្រឺពាក្យនេះទេកុំមើលងាយអ្នកមានដែលធ្លាក់ខ្លួនកុំមើលងាយយុវជនដែលកំពុងកមិនក៏ពូដឹងថាខ្ញុំមិនអាចឡើងដល់កម្រិតពូប្រហែលមិនយូរទេពូនឹងមកសុំជំនួយខ្ញុំវិញមិនខានសុំអង្វរផងហាហាខ្ញុំរកលុយពីភាគហ៊ុនបានរាប់ពាន់លានច្រើនជាងនឹងទៀតតើខ្ញុំត្រូវសុំអីពីឯងលាងស្បែកជើងឲ្យខ្ញុំទៅភាគហ៊ុនដែលឯងទិញនឹងធ្លាក់ថ្លៃកប់ពុកដឹងអត់ខ្ញុំចាប់ផ្ដើមពីលក់ភាគហ៊ុនមកណាភាគហ៊ុនល្អទាំងនេះខ្ញុំរើសច្បាស់ណាស់មានតែឡើងថ្លៃទេឯងជាត្រឹមគិលានុបដ្ឋាយិកាហ៊ានមកអួតមុខខ្ញុំអត់ចេះខ្មាស់គេទេហីមិនគួរឲ្យជឿសិនណានចេះរឿងភាគហ៊ុនដែរហើយមើលច្បាស់ទៀតប៉ាខ្ញុំថាហើយសិនណានពូកែណាស់ភាគហ៊ុនធ្លាក់បន្តិចបន្តួចជារឿងធម្មតាទេវាគ្រាន់តែទីត្រូវដោយចៃដន្យឲ្យទេមិនមែនធ្លាក់បន្តិចទេមានពីរមុខទៀតនឹងខ្ញុំប្រាប់ហើយតើ ខ្ញុំជំនាញរឿងនេះឯងកុំមកអួតមុខខ្ញុំធ្លាក់ដល់កម្រិតហាមឃាត់មែនគេមើលដឹងមិនទៅប៉ាសិនណានិយាយត្រូវមែនទេទោះធ្លាក់ពីមុខក៏ដោយក៏មិនមែនមានន័យថាគេចេះដឹងដែរខ្ញុំនៅតែមិនព្រមឲ្យពួកឯងតាក់ទងគ្នាទេអាឡូបាត់ចាស់ល្អខ្ញុំទៅដល់ភ្លាមស៊ីហានតាឯងចិត្តមិនរួចខ្លួនហើយទៅលឿនឡើងលឿនឡើងសិនណានទៅជាមួយខ្ញុំផងអូបានប៉ាបងប្រុសលោកគ្រូឈីតាខ្ញុំយ៉ាងម៉េចហើយនេះមិនមែនជាគាត់ជាម្ចាស់សរីរាង្គលោកចូលខូចអស់ហើយហើយប្តីអីមិនបាច់ទេអេសុនណានសង្គ្រោះតាខ្ញុំផងនាងក៏ជាគ្រូពេទ្យដែរតើរឿងលោកតាជូនេះស៊ីហានគុំរករឿងអីលោកគ្រូឈីគឺជាកម្ពូលគ្រូពេទ្យសំបីគាត់ក៏អស់លទ្ធភាពដែរចុះសិនណានដែលជាគិលានុបដ្ឋាយិកានាងភ្លេចដែលខ្ញុំប្រាប់ហើយមែនទេកញ្ញាគូគឺសិនណានជាអ្នកព្យាបាលប្រហែលខ្ញុំសង្គ្រោះតាឯងមិនបានទេព្រោះគាត់អត់មានជំងឺអីផងអញថាអីណាតាខ្ញុំអត់មានជំងឺក្មេងនេះខ្ញុំធ្វើពេទ្យយូរឆ្នាំណាស់អត់ដែលខុសទេឯងហ៊ានសង្ស័យខ្ញុំមែនទេស៊ីហានឥឡូវដឹងនៅហេតុអីខ្ញុំហាមមិនឲ្យតាក់ទងគ្នាតាឯងឈឺធ្ងន់បែបនេះគេនៅហ៊ាននិយាយកុហកមុខក្រាស់ចង់ល្បីតាមវិធីថោកទាបពួកមនុស្សអន់បែបនេះគ្មានសិលធម៌ទេអីគេសៀនណានចេញទៅអញធ្វើស្អីលោកតានៅចង់សម្ដែងទៀតមែនទេលោកតាមិនអាចទៅរួចទេតែសរីរាង្គលោកតាខូចអស់ហើយតើហេតុអីត្រូវសម្ដែងជាអ្នកជំងឺធ្វើឲ្យពួកយើងបារម្ភស្លាប់ហើយព្រោះសត្រូវចិត្តមកដល់ខ្ញុំគ្មានជំរឿទេសត្រូវសម័យច្បាប់ទម្លាប់តើមានខ្ញុំនៅទីនេះតើនរណាហ៊ានធ្វើបាបតាស្មានតែជាអ្នកបាញ់ធ្នូខ្លាំងម្ល៉េះហីតាមពិតត្រឹមតែជាកូនស្រីនាគសោះប៉ាមានន័យថាប៉ាបានបង្កចំនួនជាមួយអ្នកខ្លាំងប៉ាគ្រាន់តែបង្កជាមួយមនុស្សធម្មតាទេតែគេបែរជាហៅអ្នកខ្លាំងមកជួយគ្មានជំរឿប៉ាក៏ទៅពឹងអ្នកជំនាញឲ្យគាត់ជួយបិទសរសៃឈាមប៉ាធ្វើឲ្យមើលទៅដូចជាចិត្តងាប់ចុះបារកបានអ្នកជំនាញហើយហេតុអ្វីមិនឲ្យគាត់ជួយដោះស្រាយទៅគេមិនព្រមលូកដៃចូលទេនឹងហើយបានជាពេទ្យពិនិត្យប៉ាមិនឃើញតាមគម្រោងថ្ងៃនេះប៉ាត្រូវតែញាប់ហើយតែត្រូវគេមកកាច់កងអស់អើយខ្ណាអញ្ចឹងប៉ាលាក់បាំងគ្រប់គ្នាដើម្បីឲ្យគេជឿថាប៉ាឈឺមែនទែនមានតែវិធីនឹងទេទើបរួចខ្លួនតែវាជាវាសនាទៅហើយចៅសៀវធានចេញមកស្លាប់មកងាប់ហើយគេមកដល់មុខផ្ទះហើយចៅសៀវធានកាលនោះឯងធ្វើឲ្យក្រុមហ៊ុនខ្ញុំខ្សែធនហើយបណ្ដេញខ្ញុំចេញពីយន្តហៃថ្ងៃនេះដល់ពេលសងសឹកហើយស៊ីនយីស្រឡាញ់ខ្ញុំយើងស្រឡាញ់គ្នាទៅវិញទៅមកបើមិនអញ្ចឹងមិនគេព្រមរៀបការជាមួយខ្ញុំថែមទាំងផ្ដល់កំណើតឲ្យកូនប្រុសពីរនាក់ទៀតក្រុមហ៊ុនឯងខុសច្បាប់គេបិទសោះ បែរជាមកបន្ទោសខ្ញុំទៅវិញឯងដើរចេញពីយន្តហៃដោយខ្លួនឯងពាក់ព័ន្ធអីនឹងខ្ញុំយ៉ាងណាក៏ដោយឯងរត់មិនរួចទេលុតជង្គង់សុំទោសឥឡូវនេះខ្ញុំនឹងឲ្យឯងស្លាប់ដោយងាយមិនអញ្ចឹងទេខ្ញុំបាញ់ហើយនេះជាសម័យច្បាប់ទម្លាប់ណាហ៊ានធ្វើឃាតចំពោះមុខខ្ញុំក្នុងនាមជាអ្នកការពារក្រុងមិនខ្លាចច្បាប់ដាក់ទោសទេហ៎យុនហៃស៊ឺខ្ញុំហៅប៉ូលីសឥឡូវនេះហើយចាំមើលពួកឯងអួតបានដល់ណាលោកគ្រូរិនសុទ្ធតែជាមនុស្សឥតប្រយោជន៍ឯងថាឯងជាអ្នកការពារក្រុងចុះកូស៊ីវធានវិញលុតជង្គង់ចុះមិនអញ្ចឹងទេសម្រាប់ចោលទាំងគ្រួសារអាហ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 ាទីបំផុតកូស៊ីវធានលុតជង្គង់ហើយមិនមែនអួតខ្លាំងណាស់ហ៎មិនមែនថាចង់សម្លាប់ខ្ញុំទេហ៎យកជីវិតឯងទៅកុំធ្វើខ្លាំងកុំធ្វើខ្លាំងមានអ្នកខ្លាំងតើជាកម្ពូលអ្នកណាដែរតើអាចបង្ហាញខ្លួនបានទេឬមួយខ្ញុំច្រឡំស្ងប់ចិត្តទៅខ្ញុំស៊ីលុយអញហើយនឹងដោះស្រាយឲ្យចប់សពគ្រប់កុំមកច្រៀងដាក់លោកតាឈឿនណានមកធ្វើអីទីនេះទៅវិញទៅគ្រោះថ្នាក់ណាស់អូយពេលនេះហើយនៅធ្វើខ្លាំងទៀតមើលខ្លួនឯងផងឈឿនណានបើមិនមែនព្រោះឯងទេប៉ាខ្ញុំប្រហែលមិនអីទេចង់ប្រើវិធីនេះដើម្បីឲ្យខ្ញុំស្រឡាញ់សុបិនទៅចុះចេញទៅកុំធ្វើឲ្យខូចរបស់ឲ្យសោះរឿងពួកយើងមិនដល់វេនឯងចេញមុខទេមិនមែនធ្វើដើម្បីឯងទេវើយទៅកុំមកច្រឡោតឯងជាអ្នកណាក៏ហ៊ានមកនិយាយជាមួយពួកយើងឥឡូវនេះកាមេរ៉ាកំពុងចាប់ឯងហើយសិនឡានជាអ្នកជំនាញមែនទេមិននឹងអាចទៅរួចសិនឡានគឺជាអ្នករំមែនទេឲ្យសុំជួយខ្ញុំផងចៅស៊ីស៊ីមិនមែនថាអត់អោនទេហ៎ខ្ញុំខុសហើយខ្ញុំមិនសប្បាយចិត្តទេកុំមើងងាយសុំជួយត្រកូលចៅផងខ្ញុំនៅតែចូលចិត្តឯងបែបកងកាច់ជួយសម្ដែងឡើងវិញផងទៅចុះមិនអីចឹងស្លាប់ទាំងអស់គ្នាអរគុណដែលលោកគ្រូទុកជីវិតជូនឯងមេធីវិឆេនលោកសន្យាថានឹងសម្លាប់ចៅស៊ីវធានឲ្យខ្ញុំហើយដណ្ដើមទ្រព្យសម្បត្តិមកវិញខ្ញុំយកលុយទាំងអស់ទិញត្បូងយូស៊ុយឲ្យលោកអស់ហើយលោកមិនអាចស្ងាត់មកទៅចង់ស្លាប់មែនទេកុំទាញខ្ញុំរត់ទៅរត់អូក្មួយប្រុសបានក្មួយជួយថ្ងៃនេះបើមិនអីចឹងជីដូនមួយនេះស្លាប់បាត់ហើយក្មួយជាសង្សារវិហានមែនទេអាហោនៅទេលោកយាយកូនប្រុសលោកយាយថាខ្ញុំក្រមិនសមនឹងត្រកូលចៅទេឈួតត្រកូលចៅមិនដែលមើលងាយអ្នកណាទេក្មួយប្រុសចាប់ពីពេលនេះក្មួយជាសង្សារស៊ីហានអ្នកណាហ៊ានមកដឹងខ្លួនខ្ញុំនឹងវាបំបាក់ជើងវាអរគុណដែលជួយជីវិតខ្ញុំណាបើមានរឿងអីទៅថ្ងៃមុខ រកខ្ញុំបានគ្រប់ពេលឲ្យតែមិនខុសគោលការណ៍ខ្ញុំនឹងជួយអស់ពីសមត្ថភាពអឺនោះបងប្រុសទី2ខ្ញុំទៅសិនហើយបងប្រុសទៅក្នុងណាលោកសិនខ្ញុំចង់សុំធ្វើជាកូនសិស្សលោកសូមលោកទទួលខ្ញុំផងអូយលោកគ្រូពេទ្យសុនលោកជាកម្ពូលគ្រូពេទ្យល្បីឈ្មោះជាប្រធានសមាគមវិទ្យាសាស្ត្រជាតិមិនក៏ចង់សុំគាត់ធ្វើគ្រូទៅវិញខ្ញុំមិនខ្វល់រឿងមុខមាត់ទេរឿងជំងឺរបស់លោកសិនគាត់មើលមួយផ្លែតដឹងអស់ហើយត្រឹមចំណុចនេះគាត់សាកសុំធ្វើគ្រូខ្ញុំណាស់អីយ៉ាលោកគ្រូសុនក្រោកឡើងខ្ញុំគ្រាន់តែជាគិលានុបដ្ឋាគ្មានសមត្ថភាពធ្វើគ្រូលោកទេបើលោកមិនព្រមទទួលខ្ញុំខ្ញុំនឹងលុតជង្គង់នៅទីនេះរហូតអូខេយល់ព្រមតាមនឹងចុះអរគុណអរគុណលោកគ្រូលោកគ្រូស្អែកជាថ្ងៃកំណើតខ្ញុំខ្ញុំនឹងធ្វើពិធីជប់លៀងនៅសន្តាគារយោធាសង្ឃឹមថាលោកគ្រូនឹងទៅចូលរួមបានតោះតាមនឹងចុះពេលនោះខ្ញុំនឹងរៀបចំទទួលលោកគ្រូមិនបាច់រៀបចំអីច្រើនពេកទេសិនណានតំណាងត្រកូលជូសិនខ្ញុំហៅបែបនេះបានទេបានតាលោកអរគុណដែលជួយជីវិតខ្ញុំឆ្នាំនេះតាមពិតចង់បដិសេធតែខ្លាចអ្នកអន់ចិត្តឲ្យវិហាននាំទៅញ៉ាំអីទៅបានទេអូល្អតាហាសិនណានទៅគ្នាយើងអាហែងទៅមិនទាន់ដោះស្បែកជើងផងប៉ាឲ្យទទួលស្គាល់កូនប្រសាម្នាក់នេះទៅប៉ានៅមិនយល់ទៀតទេរឿងអីដឹងទេថាអ្នករំកម្រិតខ្ពស់មានន័យម៉េចក៏ត្រឹមអ្នករំម្នាក់នឹងអីក្រៅពីលេងហ៊ុនប៉ាមិនដឹងអីសោះមែនទេគិតថាគ្រូឈីចង់រៀនពេទ្យពីសិនណានមែនទេគាត់ចាប់អារម្មណ៍អត្តសញ្ញាណសិនណានទេបានជាសុំរៀនជាមួយគាត់ចង់ប្រាប់គេថាសិនណាននៅពីក្រោយត្រកូលឈីអ្នករំកម្រិតខ្ពស់ម្នាក់អាចធ្វើឲ្យត្រកូលមួយល្បីល្បាញបានប៉ាឲ្យលើសលុបពេកហើយប្រាប់ឲ្យដឹងណាកុំហ៊ានហៅគេថាក្មេងអីប្រយ័ត្នបាក់ជើងចាប៉ាដឹងហើយថ្ងៃកំណើតគ្រូឈីយើងមិនទៅមែនទេកូនគាត់ជាអ្នកមានបំផុតនៅយុនហៃណាសិនណានតំណាងត្រកូលចូលទៅមានប្រយោជន៍ជាងយើងទៅទៀតស៊ីហានកុំឲ្យបាត់បង់សិនណានឲ្យសោះណាសិនណានអរគុណខ្លាំងណាស់បើមិនមែនព្រោះអ្នកទេជីតាខ្ញុំជាការប្រកិច្ចខ្ញុំហើយសង្សារខ្ញុំមិនជួយអ្នកណាជួយតែអ្នកខ្លាយជាអ្នករំតាំងពីពេលណាគួរប្រាប់ការពិតគេទេណាអាសិនណានឯងលួចទៅណាត់ស្រីផ្សេងមែនទេលីនយឺយើងបែកគ្នាហើយលេងពាក់ព័ន្ធគ្នាទៀតហើយបែកគ្នាហេឯងនិយាយម្នាក់ឯងទេខ្ញុំមិនដែលយល់ព្រមផងឃើញឯងស្លូតបូតពីមុនបានជាខ្ញុំមិនប្រកាន់ដែលឯងជាគិលានុបដ្ឋាយិកាមិននឹកស្មានថាឯងធ្វើរឿងស្មោកគ្រោកបែបនេះសិនណានមិនមិនទៅងាប់ទៅអីយ៉ាអាម្នាក់នេះជាគិលានុបដ្ឋាយិកាប្រហោះថែមទាំងលយឆាយទៀតរឿងនេះកាន់តែជក់ចិត្តហើយចាប់បានភ្លាមអៀនជំនួសតែស្រីតូចនោះស្អាតណាស់ឯងនិយាយអីមិនមែនជាអាជីពត្រឹមត្រូវទេហ៎ឯងថាសិនណានស្មោកគ្រោកចុះឯងនាំសង្សារចាស់មកផ្ទះមិនស្មោកគ្រោកដែរឬនិយាយផ្ដេសផ្ដាសអូមានរឿងអីទៀតស្រីម្នាក់នេះក៏មិនធម្មតាដែរតើខ្ញុំជាមួយលីម៉ូគ្មានអ្វីនឹងគ្នាទេម្យ៉ាងទៀតរឿងខ្ញុំពាក់ព័ន្ធអីជាមួយឯងត្រូវការឯងមកចាក់រុកឬខ្ញុំជាសង្សារសិនណានឥឡូវនេះសង្សារមិនមែនឯងជាប្រធានគេទេហ៎តាំងពីពេលណាទៅឯងគិតថាខ្ញុំជឿឯងមែនទេហេតុអ្វីអ្នកដែលត្រូវថើបមិនមែនជាខ្ញុំនិយាយម្ដងទៀតមើលស្ដាប់អីស្ដាប់អីទៀតមកបន្តទៀតស្រីថោកទាបងាប់ទៅ ប្រពន្ធសម្លាញ់អូនកើតអីប្តីឲ្យនាងឈួតនេះវីអូនសងសឹកឲ្យអូនផងហ៊ានវីប្រពន្ធអញហោះឈោធ្វើអីវីវីទៅវីអាគីលានុបដ្ឋាយិកាចង់ដេញពួកយើងចេញមែនទេលោកសិនច្រឡំហើយលីលីងទៅវិញយថាសិនណាននៅមុខឯងមិនស្មើឆ្កែផងខ្លាចអីគុំនិយាយអីឥឡូវយើងប៉ះគេមិនកាត់ទេត្រឹមតែជាគិលានុបដ្ឋាយិកាអត់មានអីត្រូវខ្លាចគាត់ជាម្ចាស់ភាគហ៊ុនក្រុមហ៊ុនហាន់ឆេនហើយណាអីគេសិនណានជាម្ចាស់ភាគហ៊ុនមែនហើយសិនណានសិនណានខ្ញុំខ្លាចជាម្ចាស់ភាគហ៊ុនតាំងពីពេលណាចុះហេតុអីមិនប្រាប់ខ្ញុំចាំបាច់ប្រាប់អ្នកធ្វើអីពាក់ព័ន្ធអីនឹងអ្នកនិយាយអីចឹងមិនកើតខ្ញុំជាសង្សារអ្នកណាមិនមែនទេមិញគេហៅអ្នកថា baby តើហើយគេថាក៏ប្តីទៀតពួកអ្នកទើបជាគូនឹងគ្នាសិនណានគុំយកច្រឡំអីខ្ញុំជាមួយលីម៉ូគ្រាន់តែលេងសើចទេខ្ញុំមិនត្រូវគ្នាជាមួយគេវិញទេក្នុងចិត្តខ្ញុំមានតែអ្នកម្នាក់ទេអភ័យទោសឲ្យខ្ញុំទៅណាចង់ឲ្យខ្ញុំអភ័យទោសឲ្យមែនទេចង់ឲ្យខ្ញុំត្រូវគ្នាជាមួយគេវិញមែនទេអីចឹងអ្នកដោះខោអាវចេញទៅរួចរត់ជុំវិញក្រុងមួយជុំមកចាំខ្ញុំពិចារណាអីចឹងអ្នកដោះខោអាវចេញទៅរួចរត់ជុំវិញក្រុងមួយជុំមកចាំខ្ញុំពិចារណាវ៉ាខ្ញុំចាំថតរូបទុកនឹងសិនណានទៅវិញទៅមិនខ្មាស់គេទេហីធ្វើអីនឹងសិនណានសិនណានទើហានអរគុណច្រើនណាស់តែជួយដោះស្រាយបញ្ហាឲ្យខ្ញុំម្ដងទៀតគុំប្រកាន់អីខ្ញុំគ្រាន់តែចង់ជួយអូលោកប្រធានកោដល់ពេលប្រជុំម្ចាស់ភាគហ៊ុនហើយបានខ្ញុំទៅភ្លាមទើហានអ្នកមានការអីទៅធ្វើមុនទៅចាំចប់សិនចាំហៅខ្ញុំណាទៅនោះមិនមែនសិនណានទេក្រីអញលែងជាបុគ្គលិកគេហើយមកទីនេះធ្វើអីទៀតសិនណានឯងស្មានថាចេះតែនិយាយប្តឹងបងថ្លៃស្រីខ្ញុំអាចចេញខ្ញុំចេញបានមែនទេប្រាប់ឲ្យដឹងចុះថ្ងៃនេះខ្ញុំត្រឡប់មកវិញមិនត្រឹមតែមកយកតំណែងអនុប្រធានវិញទេខ្ញុំថែមទាំងមកយកលុយក្រុមហ៊ុនទៀតចំណែកឯងខ្ញុំនឹងដេញដូចឆ្កែឯងមានសមត្ថភាពមែនអីចាំមើលទៅមើលទៅវាមានគម្រោងការហើយអ្នកឯងគឺសិនណានមែនទេចុះឯងវិញជានរណាគាត់ជាម្ចាស់ភាគហ៊ុនធំទី2អានេះមើលទៅមិនធម្មតាទេលោកហ៊ូមនុស្សមកគ្រប់ហើយយើងចាប់ផ្ដើមទៅថ្ងៃនេះដែលខ្ញុំក៏ហៅគឺមានរឿងសំខាន់ខ្លាំងណាស់ចង់ពិភាក្សាជាមួយអ្នកទាំងអស់គ្នាសិនណានគេងចេញហើយមិនមែនក្រីមកទីនេះធ្វើអីទៀតគាត់ជាប្អូនថ្លៃលោកស្រីគូគ្រាន់តែលោកស្រីគូនិយាយមួយម៉ាត់គេនឹងបានចូលធ្វើការវិញអ្នកទាំងអស់គ្នាប្រហែលជាដឹងហើយរឿងខ្ញុំត្រូវបាននឹងចេញមូលហេតុដែលខ្ញុំមកវិញថ្ងៃនេះគឺខ្ញុំមានគម្រោងមួយតម្លៃរាប់ពាន់លានមកជូនអាយ៉ាពិតមែនណាហេបើជារឿងពិតមែនក្រុមហ៊ុនយើងមិនត្រឹមតែល្បីក្នុងក្រុងសូម្បីតែភ្នំកាឡាឬទូទាំងប្រទេសក៏មិនធ្វើដែរចុចនិយាយមកមើលវាមានប្រសិទ្ធភាពម៉េចគម្រោងនេះស្រាវជ្រាវដោយបណ្ឌិតសភាបន្ទះឈីបនេះអាចដាក់ក្នុងខួរក្បាលរក្សាទុកការចងចាំបាននិយាយឲ្យខ្លីទៅបើខួរក្បាលនរណាម្នាក់ខូចអាចដកឈីបនេះទៅដាក់ក្នុងខួរក្បាលអ្នកផ្សេងប្រើបន្តបានហើយការចងចាំមិនបាត់ទេនិយាយម្យ៉ាងទៀតគឺអមតៈព្រះអើយនេះជាអ្វីដែលមនុស្សគ្រប់គ្នាប្រាថ្នាអ្នកណាខ្លះមិនចង់រស់ជារៀងរហូតឈីបនេះរកលុយបានកប់ក្តោងបើផ្សព្វផ្សាយបានចំណេញរាប់សិបដងឬរាប់រយដងឯណោះក្រុមហ៊ុនយើងនឹងហោះហើរហើយហាហាហាជឿនតុងប្រាប់គេទៅមើលគម្រោងនេះសម្រេចបានប៉ុន្មានភាគរយ ហើយត្រូវវិនិយោគប៉ុន្មានទៀតសំខាន់បំផុតនោះគឺគម្រោងធំរបស់បណ្ឌិតសភាហេតុអ្វីគេឲ្យអ្នកម្នាក់ឯងគ្រប់គ្នាគម្រោងនេះជិតរួចរាល់ហើយ2ឆ្នាំទៀតនឹងបញ្ចប់ចំណែកទុនវិញប្រហែល100,000លានព្រោះខ្ញុំធ្លាប់ជួយជីវិតអ្នកដឹកនាំគម្រោងទើបខ្ញុំទទួលបានសិទ្ធិផ្ដាច់មុខលោកស្រីគូយល់យ៉ាងណាដែរគម្រោងនេះនឹងនាំមកនូវប្រាក់ចំណេញមហាសាលល្អខ្លាំងណាស់លោកប្រធានទាំងពីរខ្ញុំនាំគម្រោងធំមកឲ្យក្រុមហ៊ុនខ្ញុំសូមទាមទារតិចតួចបានទេនិយាយមកមើលខ្ញុំចង់បានក្រុមហ៊ុនខ្ញុំវិញហើយត្រូវផ្ដល់សំណងខ្លះអានឹងគ្មានបញ្ហាទី2ខ្ញុំចង់ឲ្យអ្នកដេញសិនណានចេញឲ្យគាត់មានន័យថាចង់ដេញសិនណានចេញពីក្រុមមែនហើយដេញចេញឲ្យអស់បងឈឹងតុងអ្នកដឹងច្បាស់ណាស់ហេតុអ្វីខ្ញុំមិនឲ្យភាគហ៊ុនទៅសិនណានខ្ញុំដឹងអ្នកនៅចង់ចាញ់បោកគេដល់ណាទៀតដែលហៃខាងរស់ឡើងវិញបានមិនមែនព្រោះសិនណានខ្លាំងទេសុទ្ធតែជាស្នាដៃក្រុមអ្នកជំនាញតែគេខ្ញុំដឹងថាអ្នកចង់និយាយអ្វីតែគេធ្វើឲ្យហៃខាងភ្ញាក់គ្រាន់តែជាល្បិចកុនបោកប្រាស់ទេវិទ្យាស្ថានប្រគល់សិទ្ធិឲ្យខ្ញុំពេញទីខ្ញុំមានសិទ្ធិសម្រេចអ្នកណាជាដៃគូតែខ្ញុំយកគម្រោងមកឲ្យក្រុមហ៊ុនព្រោះតែអ្នកជាបងជីដូនមួយខ្ញុំតែត្រូវចាំក្រុមហ៊ុនហៃស៊ីងមិនមែនជំរើសតែមួយទេមានន័យថាបើខ្ញុំមិនដេញសិនណានចេញអ្នកនឹងឲ្យគម្រោងទៅអ្នកផ្សេងមែនទេខ្ញុំមិនយល់ព្រមទេទោះសិនណានប្រើវិធីណាតែការពិតគឺគេជួយឲ្យខាងរួចជីវិតខ្ញុំមិនមែនប្រភេទមនុស្សក្បត់មិត្តទេខ្ញុំយល់អ្នកពិតជាបោះបង់គម្រោងនេះមែនទេសូមខ្ញុំនិយាយពីម៉ាត់បានទេលោកជាប្រធានក្រុមហ៊ុនយើងហើយក៏ជាម្ចាស់ភាគហ៊ុនធំដែររាល់ការសម្រេចចិត្តរបស់លោកត្រូវគិតពីផលប្រយោជន៍ក្រុមហ៊ុននិងម្ចាស់ភាគហ៊ុនទាំងអស់គ្នាកុំយកអារម្មណ៍ផ្ទាល់ខ្លួនមកពាក់ព័ន្ធខ្ញុំទទួលស្គាល់ថាចិត្តធម៌វាល្អគួរឲ្យសរសើរតែត្រូវប្រើឲ្យត្រូវកន្លែងដោយសារគម្រោងនេះសំខាន់ណាស់ខ្ញុំស្នើឲ្យលើកដៃបោះឆ្នោតយកព្រមដេញសិនណានចេញពីក្រុមហ៊ុនហៃស៊ីងយើងសូមដាក់ដៃចុះម្ចាស់ភាគហ៊ុនទាំងឡាយយើងបូកចូលគ្នាភាគហ៊ុនលើសលោកបាត់ទៅហើយដូច្នេះខ្ញុំសម្រេចឲ្យអនុវត្តភ្លាមសិនណានចាប់ពីពេលនេះទៅលោកលែងជាម្ចាស់ភាគហ៊ុនយើងទៀតហើយពួកអ្នកប្រកាសចិត្តថានឹងដេញខ្ញុំមែនទេលោកនឹងគិតថាខ្លួនឯងសំខាន់ណាស់មែនទេមានភាគហ៊ុនតែ1%សោះនៅទីនេះលោកគ្មានតម្លៃអីទេចាំពាក្យខ្ញុំនិយាយនៅខាងក្រោមបានទេខ្ញុំធ្លាប់និយាយថានឹងដេញលោកចេញដូចដេញឆ្កែនៅចូលធ្វើស្អីទៀតចេញទៅឲ្យឆ្ងាយសិនណានសុំទោសផងនេះជាការសម្រេចរបស់ម្ចាស់ភាគហ៊ុនខ្ញុំក៏ជួយអីមិនបានដែរព្រោះតែគម្រោងคล้ายៗមួយខ្ញុំនឹងដបคล้ายៗអីណានិយាយផ្ដេសផ្ដាសគម្រោងនេះបណ្ឌិតសភាវិទ្យាសាស្ត្រជាអ្នកផ្ដល់ឲ្យមើលត្រាលើលិខិតនេះទៅមានបញ្ហាត្រង់ណានេះជាត្រារបស់បណ្ឌិតសភាជាតិត្រាគេបញ្ជាក់ច្បាស់ណាស់មិនមែនមានតែឈ្មោះវិទ្យាស្ថានទេចំណែកលេខកូដសៀវភៅទៀតគម្រោងជាតិគេប្រើលេខរៀងតែនេះបែរជាប្រើ yes ហូ10000លានអញលេងធំលេះលុយនេះទិញសណ្ដែកដីបានមួយគ្រាប់ទេសិនណានឯងនិយាយស្អីខ្ញុំហ៊ានបោកបងស្រីឯណាអញមិនបោកលោកស្រីគូទេចុះរឿងកុហកវិញគឺថា ខ្ញុំគ្រាន់តែចង់គួរសំពេកទៅចង់ដឹងត្រាក្លែងក្លាយអត់ទៅសួរវិទ្យាស្ថានទៅដឹងហើយចំណែកលេខកូដគម្រោងខ្ញុំនឹងពិនិត្យមើលត្រូវការទៅផ្ទៀងផ្ទាត់ទេឈិនតុងឯងបោកខ្ញុំទៀតហើយខ្ញុំជឿជាក់លើឯងខ្លាំងណាស់រឿងនេះឯងធ្វើម្នាក់ឯងមិនបានទេមានអ្នកណាទៀតសៀនណានគេជាអ្នកប្រើខ្ញុំសៀនណានគេថាគេគាំទ្រខ្ញុំគេថាបើការសម្រេចយើងចែកគ្នាពាក់កណ្ដាលឯងនេះចេះតែព្រោះដូចឆ្កែឆ្កួតអញ្ចឹងបើអញ្ចឹងប្តឹងប៉ូលីសទៅឲ្យប៉ូលីសដោះស្រាយឈប់សិនលោកលោកមានអីចង់និយាយទៀតទេខ្ញុំថាការប្តឹងប៉ូលីសមិនចាំបាច់ទេក្រុមហ៊ុនយើងក៏មិនទាន់ខាតបង់អីដែរម្យ៉ាងទៀតឈិនតុងក៏ជាប្អូនជីដូនមួយលោកស្រីគូខ្ញុំថាដោះស្រាយគ្នាក្នុងក្រុមហ៊ុនទៅបានហើយមិនបាច់ធ្វើរឿងធំដុំទេអើត្រូវហើយបងស្រីដោះស្រាយក្នុងក្រុមហ៊ុនទៅបងចង់ពីនៃមិនក៏បានដែរកុំប្តឹងប៉ូលីសណាបងស្រីករណីច្បាប់ធំលេះដោះស្រាយផ្ទៃក្នុងមិនសមទេតែខ្ញុំមានអារម្មណ៍ថារឿងនេះពាក់ព័ន្ធនឹងមឹងដងដែររិនណានខ្ញុំដឹងថាបងស្អប់ខ្ញុំរឿងមុនខ្ញុំក៏មិនចង់ធ្វើបែបនេះដែរតែដើម្បីក្រុមហ៊ុនទាំងមូលខ្ញុំគ្មានជំរឿទេបើបងថាខ្ញុំពាក់ព័ន្ធអញ្ចឹងខ្ញុំមិនខ្វល់ទេប្រាប់លោកស្រីគូទៅបងស្រីខ្ញុំដឹងកំហុសហើយកុំប្តឹងប៉ូលីសអីណារឿងនេះលូជីជាអ្នកបញ្ជាមែនទេកុំស្មានថាខ្ញុំមិនដឹងគេចង់គ្រប់គ្រងក្រុមហ៊ុននេះគេប្រើបងធ្វើរឿងនេះក្រៅពីធ្វើឲ្យខ្ញុំខាត់បងថែមទាំងធ្វើឲ្យខ្ញុំគ្រោះថ្នាក់ទៀតចង់ឲ្យខ្ញុំមិនប្តឹងមែនទេប្រាប់ខ្ញុំមករឿងហៃខាងក៏ពាក់ព័ន្ធនឹងគេដែរមែនទេនឹកស្មានមិនដល់ថាគេអាក្រក់ម្ល៉េះរឿងហៃខាងប្រហែលជាស្នាដៃគេយល់ហើយខ្ញុំមិនដឹងទេខ្ញុំមិនបានកុហកបងទេទៅនិយាយជាមួយប៉ូលីសទៅអាមនុស្សមុខពីរគឺគេបង្ខំខ្ញុំខ្ញុំដឹងហើយថាគេចង់សម្លាប់ខ្ញុំបងស្រីស្ដាប់ខ្ញុំសិនខ្ញុំជំពាក់បំណុលគេច្រើនណាស់លោកលូជាអ្នកសងជំនួសលក្ខខណ្ឌរបស់គេគឺគេប្រាប់ខ្ញុំថាគេគ្រាន់តែចង់ប្រើហៃខាងបន្លាចឯងនឹងដណ្ដើមយកអំណាចក្រុមហ៊ុនតែគេបែរជាប្រាប់ខ្ញុំថាអាសត្វល្អិតនឹងធ្វើឲ្យហៃខាងដេកលក់ប៉ុណ្ណោះអត់មានគ្រោះថ្នាក់អីទេចុះខ្ញុំឯងអត្រឆានហៃខាងទុកឯងដូចបងបង្កើតឯងហ៊ានធ្វើបាបគេខ្ញុំនឹងបញ្ជូនឯងទៅគុកអូយបងថ្លៃបងថ្លៃកុំអង្គុយនឹងអីបងថ្លៃខ្ញុំជាប្អូនថ្លៃបង្កើតបងណាខ្ញុំជាប្អូនបង្កើតបងណាបើខ្ញុំជាប់គុកម៉ាក់ខ្ញុំធ្វើម៉េចម៉ាក់ខ្ញុំនឹងស្លាប់ហើយបងថ្លៃឲ្យសុំទោសលើកលែងឲ្យខ្ញុំទៅខ្ញុំសន្យាថាលើកចុងក្រោយហើយឃើញដល់មុខនាងទៅចុះលើកនេះខ្ញុំលើកលែងឲ្យឥឡូវបងឲ្យឯងឈប់ឃើញមុខចេញពីយន្តឲ្យឆ្ងាយទៅកុំឲ្យឃើញមុខទៀតទៅប្រុសសង្ហាបងជួយខ្ញុំទៀតហើយមិនដឹងសងគុណបងយ៉ាងណាទេអីចឹងចុះខ្ញុំដំឡើងភាគហ៊ុនឲ្យបង5ចាត់ទុកថាជាការតបស្នងចុះនាងឈួតបង្កាច់ខូចការខ្ញុំទៀតហើយខ្ញុំមិនឲ្យឯងរួចខ្លួនទេអូយស្អែកយប់នេះលោកជីនៃក្រុមហ៊ុនសឹងស៊ឺធ្វើពិធីខួបកំណើតឪពុកទៅជាមួយខ្ញុំទៅណាក្រុមហ៊ុនសឹងស៊ឺជាក្រុមហ៊ុនធំថ្មីនេះក្រុមហ៊ុនយើងរកស៊ីមិនសូវល្អទេលោកជីមានគម្រោងធំសំខាន់ណាស់សម្រាប់ក្រុមហ៊ុនអះហោះស្អែកយប់នេះខ្ញុំមានអូយអីចឹងហេអីចឹងទៅជួយរើសកាដូជាមួយខ្ញុំបន្តិចទៅរឿងមើលមនុស្សបងពូកែជាងគេគ្មានបញ្ហាសីមែនព្រោះអាព្រះនឹង វាគួរតែងាប់មែនចង់ឲ្យវាទៅជួបយមរាជដែរងាយទេមានវិធីផ្សេងទៀតទេគ្រាន់តែបុកឡានមួយទៅចប់ហើយបង្អួចខ្ញុំមានឡានមួយគ្រឿងគ្មានឧបករណ៍អ្វីទាំងអស់បុកងាប់ក៏គ្មានបញ្ហាដែរអូខេឲ្យព្រះនឹងងាប់ទៅលោកពេញមើលនេះយកអានឹងទៅធ្វើកាដូគឺសមបំផុតយ៉ាងម៉េចដែរមិនអន់ទេរបស់ល្អបងយូឈុងហាងបុរាណល្បីឈ្មោះជាងគេមែនទេរបស់នៅនេះសុទ្ធតែរបស់ពិតអូរបស់បុរាណសោះចៃដន្យណាស់ម្លេះអូលោកលងសោះលោកគូក៏មកទិញកាដូជូនលោកតាជីដែរមែនទេចៃដន្យខ្ញុំត្រូវចិត្តកាំបិតត្បូងមួយគូគុណភាពមិនអន់ទេបើលោកគូពេញចិត្តខ្ញុំចែកមួយឲ្យយកទៅជូនពីរនាក់គឺល្អទាំងពីរមិនបាច់ទេខ្ញុំចង់រកខ្លួនឯងលោកសិនមើលទៅលោកស្និទ្ធនឹងលោកស្រីគូណាស់ណារឿងអីរបស់ហែងលោកសិនឮថាអ្នកនាងហៃថាងជាសេះស្បើយព្រោះលោកខ្ញុំឆ្ងល់ណាស់លោកមើលដឹងមិនថាគេត្រូវអំពើប្រើភ្នែកមើលទៅលោកសិនពិតជាកំប្លែងមែនម្ចាស់ហាងខ្ចប់កាំបិតត្បូងនេះមកចាំបន្តិចណាអេនឌីខ្ញុំសុំទៅមុនហើយអ្នកទាំងពីររើសទៅអាសិនឯងគ្រាន់តែជាគិលានុបដ្ឋាយិកាម្នាក់ទេចង់តាំងជាមួយអញមែនទេឯងនឹងស្លាប់មិនសមមុខទេអើយច្បាស់អត់អូយលោកលងមិនក៏ធ្វេសប្រហែលសម្លេះឯងហ៊ានល្បិចដាក់អាបេងមែនទេគាត់ដើរមកបុកខ្លួនឯងតើពាក់ព័ន្ធអីនឹងខ្ញុំនៅនេះមានកាមេរ៉ាសុវត្ថិភាពណាកុំចេះតែចោទប្រកាន់ផ្ដេសផ្ដាសឯងចាំសិនរបស់ទាំងនេះគិតតម្លៃរួចហើយនេះជាថ្នាំព្យាបាលពីមុនអឹមអូខេចាំមើលសិនទៅតើយឺតណាលោកឡុងហេហ៊ានធ្វើបាបខ្ញុំមែនទេនេះហើយផលកម្មទៅណាដែរអេស្វៃណានមើលចុះនេះជួគំនូសិនណានកំពុងនៅហាងយូឈីងប្រញាប់មកភ្លាមត្រូវតែសម្លាប់វីចំពោះមុខបងជីដូនមួយឯងដើមឡើយចង់ទុកជីវិតអញពីថ្ងៃទៀតតែអញចង់ស្លាប់មុនខ្លួនឯងទេរួមទាំងកូហៃស៊ីនផងចាំមើលសិនចុះបើសិនណានស្លាប់ចំពោះមុខឯងតើឯងនៅហ៊ានរឹងតឹងទៀតទេស្វៃណានអរគុណដែលជួយរើសអំណោយលោកស៊ីច្បាស់ជាចូលចិត្តជាមិនខានលោកស៊ីដែលឯងនិយាយគឺជាមីងយួនមែនទេមែនហើយគឺគាត់នឹងឯងចឹងស្អែកយប់យើងទៅជាមួយគ្នាណាអូខេទៅណាដែរជូនទៅអត់មិនបាច់ទេខ្ញុំមានណាត់ហើយមកទៅមិននឹងអាចទៅរួចអារីសឹងណានជាកំពូលមនុស្សឈឿនតុងមែនទេ ហាគេចង់សម្លាប់ខ្ញុំខ្ញុំអត់បានតាំងចិត្តទេបងស្រីជួយខ្ញុំផងឈឿនតុងមិននឹកស្មានសោះអញហ៊ានធ្វើរឿងអាក្រក់បែបនេះសូម្បីតែវូអ៊ីក៏អញហ៊ានប៉ះបងស្រីខ្ញុំដឹងកំហុសហើយបងស្រីជួយខ្ញុំផងខ្ញុំមិនចង់ជាប់គុកទេអាឈឿនតុងនេះថោកទាបមែនលើកនេះគ្មានអ្នកណាជួយវាបានទេគិតថាមានតែវាទេហ៎បងចង់និយាយថាលោកឡុងបងចង់និយាយថាលោកឡុងតែទោះជាលោកឡុងមែនក៏ដោយអត់មានភស្តុតាងធ្វើអ្វីគេមិនបានទេតែបងកុំបារម្ភខ្ញុំមិនឲ្យគេរួចខ្លួនទេអរគុណដែលបានជួយខ្ញុំមួយលើកនេះកុំចិត្តអីលោកស្រីគូលែងហៅខ្ញុំលោកស្រីគូទៅហៅហៃស៊ីងបានហើយស្អែកយប់ចាំខ្ញុំទៅទទួលត្រូវគេថើបទៀតហើយសឹងណានសប្បាយកាយណាស់ហ៎អញកុំចូលមកណាតែពីថ្ងៃសោះអញខ្លាយជាអ្នករំទៅហើយរាងកាយបរិសុទ្ធនេះមិនធម្មតាមែនកុំចូលមកចិត្តបើមិនចង់ឈឺខ្លួនទោះបីអញខ្លាំងក៏ដោយតែនៅមុខខ្ញុំឯងនៅក្មេងខ្ចីណាស់កុំភ័យខ្ញុំមិនមែនមកអូសទាញអញទេគឺមកសុំឲ្យអញជួយរឿងមួយជួយអីស្អែកអញទៅការិយាល័យមីងយួនយករបស់មួយឲ្យខ្ញុំមកយកអីខ្លួនឯងមិនទៅយកខ្លួនឯងទៅខ្ញុំមានហេតុផលរបស់ខ្ញុំបើឯងជួយរឿងនេះបានខ្ញុំលែងរំខានឯងទៀតហើយនាងម្នាក់នេះមើលធ្លុះកម្លាំងខ្ញុំបាត់នាងប្រហែលខ្លាំងជាងខ្ញុំយល់ព្រមខ្ញុំកាន់តែចូលចិត្តឯងហើយអាហានាងបិសាចនេះតាក់ទាញខ្លាំងពេកស្ទើរតែទប់ចិត្តមិនជាប់គឺហានអាហាមានករណីបន្ទាន់នាងត្រឡប់ទៅពេទ្យវិញហើយអ៊ីចឹងខ្ញុំទៅរកផ្ទះសិនហើយរកឃើញហើយចាំថាគ្នាទៅរកភ្នាក់ងារអចលនទ្រព្យសិនបើគេដឹងថាវត្ថុនេះសម្រាប់គេមិនដឹងគេមានអារម្មណ៍ម៉េចទេមិនយល់សោះសិនណានជួននៅរស់ជោគជ័យហើយប្រុសស្អាតអញចូលទៅមុនទៅខ្ញុំមានរឿងត្រូវដោះស្រាយបន្តិចឯងនឹងហើយមិនមែនអ្នកគ្រូពេទ្យសិនទេហេយីថាគេដេញចេញពីក្រុមហ៊ុនហើយមែនទេកាលពីម្សិលមិញមិនខ្លាំងម្ល៉េះអាងខ្លួនជាម្ចាស់ភាគហ៊ុនប្រើនាងនោះមកវាខ្ញុំនាងណែណាចេញមកនេះសិនណានហាក់មានសត្រូវច្រើនណាស់តើខាត់ពេលនិយាយជាមួយពួកឯងណាស់អេអញអនុញ្ញាតឲ្យទៅហេនិយាយជាមួយហែងខ្លងមែនទេស្រីម្នាក់នោះណែណាចង់ឲ្យគេទេទៀតមែនកុំមកដមាត់អានឹងជាស្អីគេបើវាហ៊ានប៉ះអញទៀតអញសម្លាប់ចោលសិនណានដឹងអត់អញជានរណាប្រាប់ឲ្យដឹងចុះលីម៉ូគឺជាកូនធរលោកគ្រូឈើនចំណែកអញជាកូនប្រសា លោកគ្រូឈឿនគ្រាន់តែជន់ជើងក្រុងយន្តហៃទាំងមូលក៏ញ័ររន្ធត់ដែរពួកវាជាកូនធរនិងកូនប្រសាលោកគ្រូឈឿនអានឹងហ៊ានប៉ះពាល់ហាន់វូមកមិនខានទេពួកវាស្គាល់លោកគ្រូឈឿនមែនទេហាសិនណានហែងចប់ហើយយអត់សិនណានឈ្មោះលោកគ្រូឈឿនល្បីពេញក្រុងយន្តហៃសំបីមេធំក៏ត្រូវអន់ក្បាលគោរពបានជាហ៊ានក្អេងក្អាងម្លេះតែពឹងផ្អែកក្នុងបង្អែកសោះខ្លាចហើយមែនទេឲ្យឱកាសសុំទោសរឿងម្សិលមិញលុតជង្គង់ក្បាលដី10ដងមកអញនឹងពិចារណាលែងទោសហាន់វូមិនមែនអ្នកណាហ៊ានប៉ះទេប្រយ័ត្នបាត់បង់ជីវិតណាកុំរឹងពេកអីអាល្អិតធ្វើតាមវាទៅរក្សាជីវិតសំខាន់ជាងសិនណានលុតជង្គង់ទៅហែងសំនឹងអញមែនទេទោះបីអាំហាអំណាចនឹងមកក៏ដោយក៏ត្រូវលុតជង្គង់សុំទោសដែរហ៊ានមើងងាយអ្នករំមែនទេហ្គេមនេះចប់ហើយក្មេងមិនស្គាល់កាលទេសៈមិនដឹងទេថាគេខ្លាំងប៉ុណ្ណាហ៊ានមើងងាយប្តីអញមែនទេលោកតាគាត់ក៏មកដែរថ្ងៃនេះដល់ពេលនោះងាប់មិនដឹងខ្លួនទេអូលោកឈីមកផ្ទាល់មែនទេរងចាំទទួលភ្ញៀវណាគេនឹងអេលោកឈីគាត់មកទទួលអាម្នាក់នេះទេហេសុំសួរមួយអ្នកទាំងពីរជាកូនធរលោកគ្រូចិនមែនទេអធិស្ឋានដែលមិនបានមកទទួលគុំប្រកាន់អីណាអញ្ជើញចូលទៅហាស្មានតែអាម្នាក់នេះមានក្នុងបង្អែកអីខ្លាំងសិនណានឃើញអត់អ្នកមានបំផុតនៅទីនេះនៅតែគោរពពួកយើង